បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាជាមួយនឹង website មួយដែលជា website របស់ខ្មែរយើងសុទ្ធសាធហើយទើបតែបង្កើតថ្មីទេបាទអញ្ចឹង website នេះគឺជា website មួយដែលស្ថិតនៅក្នុងក្រុមហ៊ុនជាមួយនឹង website មួយដែលមានឈ្មោះថា KHBUX ដែលជា website មួយសម្រាប់ធ្វើការដោះដូរសាច់ប្រាក់មានន័យថាបដូរទឹកប្រាក់ពីគណនីមួយទៅគណនីមួយហើយអាចបដូរទឹកប្រាក់ពីគណនីរបស់ខ្មែរយើងចូលទៅក្នុងគណនីរបស់បរទេសមានដូចជាយើងអាចទិញលុយ Pay តាមរយៈ website KHBUX ផងដែរបាទចឹងមកដល់ពេលនេះគឺ website KHBUX នេះក៏បានបង្កើត website មួយទៀតដែលមានឈ្មោះថា KHBUX.com បាទចឹងកន្លែងហ្នឹងបើសិនជាខ្ញុំអានខុសក៏សូមអធិស្ឋានផងបាទអញ្ចឹង website នេះគឺវាមានន័យថាជា website របស់ខ្មែរយើងសុទ្ធសាធហើយ website នេះគឺអាចបងប្អូនទាំងអស់គ្នាធ្វើការរកទឹកប្រាក់បានយ៉ាងងាយដែលគ្រាន់តែបងប្អូនចូលទៅធ្វើការមើលវីដេអូតែប៉ុណ្ណោះហើយនៅពេលបងប្អូនរកបានចំនួន$2គឺបងប្អូនអាចធ្វើការដកលុយមកចាយបានហើយនៅពេលបងប្អូនទាំងអស់គ្នាចុះឈ្មោះដំបូងគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់ចំនួន$10ភ្លាមអញ្ចឹងបងប្អូនឃើញនៅពេលបងប្អូនចុះឈ្មោះដំបូងបងប្អូនទទួលបានទឹកប្រាក់$10ភ្លាមតាមរយៈការចុះឈ្មោះតាមរយៈ link របស់នរណាម្នាក់មានន័យថាបើសិនមកបងប្អូនទាំងអស់គ្នាចុះឈ្មោះតាមរយៈ link របស់ខ្ញុំគឺបងប្អូនទាំងអស់គ្នានឹងទទួលបានទឹកប្រាក់ចំនួន$10ភ្លាមហើយទឹកប្រាក់$10នេះក៏បងប្អូនទាំងអស់គ្នាអាចធ្វើការដកមកចាយបាននៅខាងក្រៅបានផងដែរប្រសិនបើបងប្អូនទាំងអស់គ្នាធ្វើត្រូវតាមលក្ខខណ្ឌដែលខាង website គេតម្រូវឲ្យបាទអញ្ចឹងគឺ website នេះគឺងាយទេហើយបងប្អូនទាំងគ្នាអាចធ្វើការដំឡើងវាទៅព្រោះថា website នេះគឺជា website មួយដែលឲ្យបងប្អូនទាំងគ្នារកលុយ free តែម្ដងដែលគ្រាន់តែបងប្អូនទាំងអស់គ្នាចូលទៅធ្វើការមើលវីដេអូពាណិជ្ជកម្មតែប៉ុណ្ណោះបាទឥឡូវដើម្បីកុំឲ្យខាតពេលយូរគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាថាតើយើងនឹងដំឡើងវីដេអូនេះសន្ទុះយើងនឹងដំឡើងកម្មវិធីឬក៏ website មួយនេះយកមកលេងឬក៏ប្រើប្រាស់លើទូរស័ព្ទដៃរបស់យើងដោយរបៀបណាបាទអញ្ចឹងចំពោះការលេងរបស់វាគឺតម្រូវបងប្អូនទាំងអស់គ្នាចុចនៅលើ link ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំដើម្បីធ្វើការចុះឈ្មោះជាមួយ website នេះតែម្ដងបាទបងប្អូនទាំងអស់គ្នាអញ្ចឹងដើម្បីធ្វើការចុះឈ្មោះរកលុយជាមួយនឹង website នេះបានគឺតម្រូវបងប្អូនទាំងអស់គ្នាចុចនៅលើ link ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចនៅលើ link ដែលខ្ញុំបានដាក់ជូនបងប្អូននៅខាងក្រោមវីដេអូរបស់ខ្ញុំគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់ browser ដែលអាចបងប្អូនទាំងអស់គ្នាចូលទៅធ្វើការចុះឈ្មោះបានជាមួយនឹង website មួយនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចជ្រើស browser មួយណាក៏បានដែរដែលមាននៅលើទូរស័ព្ទដៃរបស់បងប្អូនបាទអញ្ចឹងសម្រាប់ខ្ញុំសូមជ្រើសរើសយក browser ច្រំបាទព្រោះថាវាងាយស្រួលក្នុងការប្រើប្រាស់បាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចទៅលើ browser នេះហើយក៏វានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងទម្រង់នៃ website នេះតែម្ដងបាទអញ្ចឹងបងប្អូនឃើញហើយនេះគឺជាទម្រង់ដើមនៃ website របស់ខ្មែរយើងតែម្ដងដែលមានឈ្មោះថា KHBUX បាទអញ្ចឹង website នេះគឺមកចូលមកដល់ទម្រង់ដំបូងគឺទាមទារបងប្អូនទាំងអស់គ្នាធ្វើការចុះឈ្មោះជាមួយវាជាមុនសិនបាទចឹងដើម្បីធ្វើការចុះឈ្មោះបានជាមួយនឹង website មួយនេះគឺបងប្អូនទាំងអស់គ្នាអាចធ្វើការចុចទៅលើពាក្យថា sign up ខាងលើនេះឥឡូវខ្ញុំសូមធ្វើការពង្រីកជូនបងប្អូនបន្តិចសិនបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថា sign up នេះដើម្បីធ្វើការចុះឈ្មោះបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចទៅលើពាក្យថា sign up គឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងទម្រង់បែបនេះគឺជាទម្រង់ដែលឲ្យបងប្អូនទាំងអស់គ្នាធ្វើការបំពេញជាព័ត៌មានផ្ទាល់ខ្លួនរបស់យើងបាទអញ្ចឹងខាងលើនេះគឺជាឈ្មោះគឺជា full name មានន័យថាឈ្មោះពេញរបស់យើងបាទអញ្ចឹងបងប្អូនចង់ដាក់ឈ្មោះពិតក៏បានឬក៏មិនពិតក៏បានដែរបាទអញ្ចឹងខាងក្រោមនេះគឺជា email ហើយខាងក្រោមនេះគឺជា email ដែលត្រូវតែបងប្អូនទាំងអស់គ្នាដាក់ឲ្យដូច email ខាងលើបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគួរតែមាន email ម្នាក់មួយដើម្បីធ្វើការចុះឈ្មោះបានជាមួយនឹង website មួយនេះបាទអញ្ចឹងបងប្អូនអាចបំពេញ email ខាងលើនេះមកបន្ទាប់មកទៀតបងប្អូនត្រូវតែដាក់ខាងក្រោមត្រង់ចំណុចពាក្យថា confirm email address ហ្នឹងបងប្អូនត្រូវតែវាយ email ដែលយើងវាយនៅខាងលើនេះម្ដងទៀតបាទអញ្ចឹងខាងចំណុចពាក្យថា referral ហ្នឹងមានន័យថាកន្លែងហ្នឹងគឺជាលេខកូដរបស់អ្នកណែនាំបាទអញ្ចឹងបើសិនបើបងប្អូនទាំងនេះចុះឈ្មោះតាមរយៈនរណាម្នាក់គឺគេនឹងបង្ហាញជាឈ្មោះរបស់អ្នកនោះហើយបើសិនបើបងប្អូនទាំងអស់គ្នាចុះឈ្មោះតាមរយៈ link របស់ខ្ញុំគឺគេនឹងបង្ហាញជាឈ្មោះរបស់ខ្ញុំបើសិនបើបងប្អូនចុះឈ្មោះតាមរយៈ link របស់អ្នកផ្សេងគឺគេនឹងបង្ហាញជាឈ្មោះរបស់អ្នកផ្សេងបាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នាមិនចាំបាច់ខ្វល់ទេហើយក៏មិនចាំបាច់ទៅកែដែរបើបងប្អូនចុះឈ្មោះតាមរយៈ link របស់អ្នកណាគឺនឹងលោតឈ្មោះរបស់អ្នកនឹងហើយបាទអញ្ចឹងត្រង់ចំណុចពាក្យថា user name ខាងក្រោមនេះគឺតម្រូវបងប្អូនទាំងអស់គ្នាធ្វើការវាយជាឈ្មោះសម្រាប់ login ទៅថ្ងៃក្រោយណាបាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនទាំងអស់គ្នាត្រូវតែចងចាំផងនៅចំណុចខាង3ខាងក្រោមនេះគឺវាសំខាន់បំផុតនៅពេលយើងធ្វើការ login មកពេលក្រោយបាទអញ្ចឹងខាងលើនេះបងប្អូនអាចដាក់ឈ្មោះអ្វីក៏បានដែរឲ្យតែបងប្អូនទាំងអស់គ្នាចងចាំ
ហើយខាងក្រោមនេះគឺជា password នេះគឺឲ្យបងប្អូនទាំងអស់គ្នាធ្វើការបង្កើត password ដោយខ្លួនឯងបាទអញ្ចឹងបងប្អូនអាចដាក់ password របៀបណាក៏ដោយឲ្យតែយើងចងចាំជាលេខអ្វីក៏បានដែរដែលជាទូទៅគឺ password យើងគួរតែផ្ដើមដោយអក្សរធំបាទជាអក្សរបរទេសណាហើយត្រង់ចំណុចពាក្យថា confirm password នេះគឺបងប្អូនទាំងអស់គ្នាត្រូវតែដាក់ password ឲ្យដូចនឹង password ខាងលើបាទអញ្ចឹង password ខាងលើនេះបងប្អូនដាក់របៀបម៉េចគឺខាងក្រោមបងប្អូនត្រូវដាក់អញ្ចឹងបន្ទាប់មកទៀតត្រង់ចំណុចពាក្យថា image verification នេះអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែបំពេញជាអក្សរខាងលើបាទអញ្ចឹងខាងលើនេះគេដាក់ពាក្យថា YAI បាទអញ្ចឹងបងប្អូនត្រូវតែសរសេរឡើងវិញបាទឥឡូវខ្ញុំសូមធ្វើការបំពេញជូនបងប្អូនតែម្ដងទៅបាទអញ្ចឹងនៅពេលបងប្អូនធ្វើការបំពេញទម្រង់ខាងលើរាល់អស់ហើយខាងក្រោមនេះគឺបងប្អូនត្រូវតែសរសេរឲ្យដូចនឹងអក្សរខាងលើនេះបាទអញ្ចឹងបើគេសរសេរអក្សរធំបងប្អូនត្រូវតែសរសេរអក្សរធំហើយប្រសិនបើគេសរសេរអក្សរតូចបងប្អូនត្រូវតែសរសេរអក្សរតូចនៅត្រង់ចំណុចនេះបាទអញ្ចឹងបន្ទាប់មកទៀតនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការបំពេញនៅត្រង់ចំណុចនេះរួចរាល់អស់ហើយមានន័យថាបងប្អូនអាចធ្វើការចុចទៅលើពាក្យថា register ដើម្បីធ្វើការចុះឈ្មោះជាមួយនឹង website មួយនេះតែម្ដងបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាចុចទៅលើពាក្យថា register គឺដើម្បីបំពេញទម្រង់បែបបទនេះរាល់អស់ហើយគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកក្នុងទម្រង់នៃ website នេះម្ដងទៀតបាទអញ្ចឹងមកដល់ចំណុចនេះគឺគេបានសួរបញ្ជាក់បងប្អូនថាតើយើងត្រូវការធ្វើការ save password របស់យើងទុកដែរឬទេបាទអញ្ចឹងគឺសម្រាប់ខ្ញុំនឹងធ្វើការ save វាទុកដើម្បីងាយស្រួលនៅពេលក្រោយដល់ពេលយើងធ្វើការ login មកគឺវានឹងលោតឈ្មោះរបស់យើងអូតូតែម្ដងគឺយើងមិនចាំបាច់វាយវាម្ដងទៀតទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចទៅលើពាក្យថា save password នេះមកបាទអញ្ចឹងបន្ទាប់មកទៀតគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការ login ចូលមួយសារទៀតដើម្បីយើងអាចចូលទៅលេងជាមួយនឹង website នេះបានតែម្ដងបាទឥឡូវខ្ញុំសូមធ្វើការ login ចូលទៅក្នុង website នេះសិនបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដើម្បីធ្វើការ login បងប្អូនគ្រាន់តែចុចទៅលើពាក្យថា login នេះមកបន្ទាប់មកទៀតគឺវានឹងបង្ហាញបងប្អូនជាមួយនឹងទម្រង់ដែលអាចឲ្យយើងធ្វើការចុះ login ចូលទៅក្នុង website នេះតែម្ដងណាបាទអញ្ចឹងគេឲ្យបងប្អូនទាំងអស់គ្នាធ្វើការវាយបញ្ចូលជាឈ្មោះនិង password ដែលយើងបានធ្វើការបង្កើតការវាយើងចុះឈ្មោះដំបូងគឺយើង register ដំបូងណាបន្តមកទៀតបងប្អូនត្រូវតែវាអក្សរខាងក្រោមនេះឥឡូវខ្ញុំសូមឧទាហរណ៍បង្ហាញជូនបងប្អូននៅពេលយើងចុចលើពាក្យថា username គឺសម្រាប់យើងដែលជាអ្នកធ្វើការ save password ហើយអញ្ចឹងវានឹងលោតទម្រង់បែបនេះតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចលើពាក្យថា continue មកគឺវានឹងបំពេញជាឈ្មោះនិង password របស់យើងតែម្ដងនៅត្រង់ចំណុចនេះយើងមិនចាំបាច់វាយវាម្ដងទៀតទេហើយចំណុចខាងក្រោមនេះគឺជាចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើការវាយគឺបងប្អូនត្រូវតែវាអក្សរខាងក្រោមនេះបើវាជាអក្សរធំបងប្អូនត្រូវវាអក្សរធំបើវាលោតមកជាអក្សរតូចយើងត្រូវតែវាជាអក្សរតូចបាទឥឡូវខ្ញុំសូមធ្វើការវាអក្សរនឹងបន្តិចសិនគឺគេដាក់ R K Z ហើយ B U បាទអញ្ចឹងបងប្អូនបន្ទាប់ពីយើងធ្វើការវាយហើយយើងគ្រាន់តែចុចលើពាក្យថា login មកដើម្បីយើងចូលទៅក្នុង website របស់ខ្មែរយើងមួយនេះតែម្ដងអញ្ចឹងបងប្អូនត្រូវរងចាំឲ្យវាធ្វើការលោតពេញមកទៅយើងអាចចូលទៅលេងជាមួយនឹង website មួយនេះបាទអញ្ចឹងនៅពេលនេះគឺវាបាននាំយើងចូលមកក្នុង website នេះហើយបាទអញ្ចឹងចំពោះ website មួយនេះគឺបងប្អូនទាំងអស់គ្នាអាចធ្វើការដកលុយបានច្រើន wallet មែនទែនមានថាយើងអាចដកលុយចូលទៅក្នុងគណនីបានច្រើនមែនទែនដូចជា Bitcoin Perfect Money Skrill Advance Cash ឬក៏ Payeer ជាដើមហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលរកលុយចាប់ពី$2ឡើងទៅគឺបងប្អូនអាចធ្វើការដកបានហើយអញ្ចឹងខ្ញុំសូមបញ្យល់បងប្អូនឲ្យយល់នៅត្រង់ចំណុចនេះសិនថានៅពេលយើងចុះឈ្មោះដំបូងគឺយើងទទួលបានទឹកប្រាក់ចំនួន$10ប៉ុន្តែ$10នេះគឺយើងមិនទាន់អាចដកបានភ្លាមទេគឺលុះត្រាតែយើងធ្វើការលេងជាមួយ website នេះហើយណែនាំមិត្តភ័ក្តិរបស់យើងបានច្រើនទើបយើងអាចធ្វើការដកលុយជាមួយ website មួយនេះបានមានន័យថារហូតដល់យើងរកបានរហូតដល់$110ទើបយើងអាចដកលុយជាមួយវាបានប៉ុន្តែគឺបងប្អូនទាំងអស់គ្នាបើសិនបើយើងរកលុយបានចាប់ពី$2មានន័យថាយើងមានលុយក្នុង balance $10ហើយប៉ុន្តែយើងមើលវីដេអូបន្ថែមឬក៏ណែនាំមិត្តភ័ក្តិបន្ថែមយើងបាន$2ទៀតអញ្ចឹងអា$2នៅកតុយហ្នឹងគឺយើងអាចដកមកចាយបានហើយយើងអាចដកចូលទៅក្នុង wallet មួយណាក៏បានដែរ Payeer ក៏បានឬ Advance Cash ក៏បានដែរត្រង់ចំណុចនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅចំណុចខាងក្រោយវីដេអូនេះបាទអញ្ចឹងឥឡូវនៅពេលនេះគឺយើងបានចូលមកដល់ក្នុង website នេះហើយឥឡូវគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការចូលទៅរកលុយជាមួយនឹង website នេះតែម្ដងគឺដើម្បីរកលុយជាមួយនឹង website នេះបានគឺបងប្អូនទាំងអស់គ្នាគឺអាចចូលទៅក្នុងចំណុចពាក្យថា earn money នៅខាងលើនេះចឹងបងប្អូនឃើញខាងលើគេដាក់ពាក្យថា earn money ចឹងបងប្អូនអាចពង្រីកវាមកបន្តមកទៀតយើងអាចចុចទៅលើពាក្យថា earn money មកបាទចឹងចំពោះការរកលុយជាមួយ website គឺជាទូទៅគេតែងធ្វើការទៅលើកុំព្យូទ័រណាគេតែចុះឈ្មោះទៅលើកុំព្យូទ័រប៉ុន្តែដោយសារតែសង្កេតឃើញថាការចុះឈ្មោះជាមួយកុំព្យូទ័រហ្នឹងគឺពេលច្រើនគឺមានបងប្អូនរបស់យើងហ្នឹងគឺអត់សូវមានកុំព្យូទ័រទេអញ្ចឹងយើងអាច
ធ្វើការចុះឈ្មោះទៅខ្ញុំធ្វើបង្ហាញបងប្អូនពីរបៀបនៃការរកលុយតាមរយៈទូរស័ព្ទដៃច្រើនជាងការរកលុយតាមរយៈកុំព្យូទ័របាទអញ្ចឹងនៅពេលយើងចុចទៅលើពាក្យថា earn money គឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងទម្រង់ខាងក្រោមនេះគឺជាមុខងារផ្សេងៗអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចលើពាក្យថា view advertisement នេះមកបាទនៅពាក្យខាងលើនេះបងប្អូនចុចលើវាមកហើយបងប្អូនអាចធ្វើការរងចាំបន្តិចគឺវានឹងបង្ហាញបងប្អូនជាមួយនឹងទម្រង់បែបនេះបាទអញ្ចឹងគេនឹងបង្ហាញបងប្អូនហើយជាមួយនឹងលក្ខខណ្ឌផ្សេងៗនៃការរកលុយជាមួយនឹង website មួយនេះបាទអញ្ចឹងមកដល់ចំណុចនេះគឺទាមទារឲ្យបងប្អូនទាំងអស់គ្នាធ្វើការវាយបញ្ចូលលេខកូដនៅត្រង់ចំណុចនេះភាសាទៀតដើម្បីឲ្យខាងក្រុមហ៊ុនគេaccess ដើម្បីឲ្យយើងអាចរកទៅប្រាក់បានជាមួយគេបាទអញ្ចឹងបងប្អូនអាចវាយមកកន្លែងហ្នឹងយើងអាចវាយពាក្យថា M O B H Q គឺយើងវាយតាមរយៈដែលគេដាក់ឲ្យយើងអញ្ចឹងមកបន្ទាប់មកទៀតបងប្អូនអាចចុចលើពាក្យថា Give me access បាទដើម្បីស្នើសុំរកលុយជាមួយ website គេជាមុនសិនណាបាទបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចនៅលើកូដខាងលើនឹងហើយគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងមកដល់ចំណុចនេះគឺសុទ្ធសឹងតែជាកន្លែងដែលបងប្អូនអាចធ្វើការរកទឹកប្រាក់បានណាអញ្ចឹងបងប្អូនឃើញអា KQ កន្លែងហ្នឹងគឺសុទ្ធសឹងកន្លែងបងប្អូនរកទឹកប្រាក់បានប៉ុន្តែគឺចំណុចហ្នឹងគឺទាមទារបងប្អូនទាំងអស់គ្នាចូលទៅធ្វើការ unlock ឬក៏ដោះសោវាជាមុនសិនអញ្ចឹងដើម្បីធ្វើការដោះសោវាបានបងប្អូនទាំងអស់គ្នាមើលត្រង់ចំណុចនេះគេដាក់ពាក្យថា click in the AD below to unlock the other មានន័យថាបងប្អូនត្រូវតែចុចតាកន្លែងក្រហមនេះដើម្បីទៅដោះសោវីដេអូខាងក្រោមឬក៏ពាណិជ្ជកម្មខាងក្រោមនេះសិនអញ្ចឹងបងប្អូនអាចចុចទៅលើអាសញ្ញារូបក្រហមហើយខ្មៅនឹងមកបងប្អូនចុចទៅលើវាមកបាទបងប្អូនទាំងអស់គ្នាអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចនៅលើអាកន្លែងសញ្ញាក្រហមខ្មៅមិញហ្នឹងគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់នៃការផ្សាយពាណិជ្ជកម្មណាបាទអញ្ចឹងគឺនេះគឺជាការផ្សាយពាណិជ្ជកម្មដំបូងរបស់ website KHBUX នេះហើយបាទអញ្ចឹងបងប្អូនហើយឃើញនេះគឺជា website Camchanger គេបានធ្វើការផ្សាយពាណិជ្ជកម្មហើយចំណុចដែលបងប្អូនទាំងអស់គ្នាទៅចូលធ្វើការរកទឹកប្រាក់បងប្អូនក៏លេខមើលខាងលើបាទត្រង់ចំណុចនេះបងប្អូនបង្រីកវាធំមកបាទកន្លែងហ្នឹងគឺជាចំណុចដែលបងប្អូនទាំងអស់គ្នាត្រូវតែចុចដើម្បីចូលទៅរកទឹកប្រាក់ជាមួយវាបានអញ្ចឹងកន្លែងនេះគេបានដាក់ពាក្យថា click the upside down picture មានន័យថាគេឲ្យបងប្អូនទាំងគ្នាចុចនៅលើរូបណាដែលមានដាំក្បាលចុះក្រោមអញ្ចឹងបងប្អូនមើលមកនៅក្នុងរូបទាំងអស់ហ្នឹងគឺមានរូបមួយដែលមានដាំក្បាលចុះក្រោមណាបាទអញ្ចឹងបងប្អូនឃើញរូបនេះដាំក្បាលចុះក្រោមអញ្ចឹងបងប្អូនដល់នេះគ្រាន់តែចុចទៅលើវាមកបាទអញ្ចឹងបងប្អូនអាចធ្វើការរងចាំបន្តិចមកដើម្បីឲ្យវា load full យើងនឹងអាចចូលទៅធ្វើការផ្សាយរកលុយជាមួយវាបានហើយអញ្ចឹងបងប្អូនឃើញនៅពេលវា load គ្រីសអញ្ចឹងគឺមានន័យថាយើងអាចចូលទៅរកយើងអាចបង្កើនចំណូលឬក៏យើងអាចរកលុយបានជាមួយនឹង website ហ្នឹងហើយអញ្ចឹងបងប្អូនអាចត្រឡប់ចូលទៅក្នុង website ហ្នឹងវិញមកបងប្អូនគ្រាន់តែចុច back ថយក្រោយមកបាទអញ្ចឹងបងប្អូនឃើញហើយបងប្អូននឹងឃើញផ្ទាំង load មកថ្មីម្ដងទៀតគឺបងប្អូនលែងឃើញអាសញ្ញាក្រហមខ្មៅនឹងហើយអញ្ចឹងបងប្អូនឃើញអាកន្លែងខាងក្រោមនេះវានឹង load ទៅជាពណ៌ខៀវវិញទាំងអស់បាទអញ្ចឹងបងប្អូនឃើញហើយនៅត្រង់ចំណុចនេះគឺសុទ្ធសឹងតែជាចំណុចដែលយើងអាចធ្វើការរកទឹកប្រាក់បានជាមួយវាអញ្ចឹងខ្ញុំសូមធ្វើការពង្រីកទីសិនអញ្ចឹងបងប្អូនឃើញហើយកាលពីមុនវា load ខៀវអញ្ចឹងទេគឺវា load វិលជុំហើយវា load ខៀវឲ្យយើងហើយអញ្ចឹងបងប្អូនឃើញនៅពេលវា load ខៀវអញ្ចឹងគឺយើងអាចធ្វើការរកទឹកប្រាក់បានជាមួយវាហើយអញ្ចឹងនៅក្នុងមួយផ្ទាំងនៅលើក្នុងហ្នឹងគឺគេបានបង្ហាញបងប្អូនហើយគឺផ្ទាំងទី1គឺយើងអាចទទួលបានចំនួន0.03 សេនបាទអញ្ចឹងខាងក្រោមគឺសុទ្ធសឹងតែមានទឹកលុយឲ្យគេបានបង្ហាញបងប្អូនទាំងអស់នៅខាងក្រោមអញ្ចឹងបាទអញ្ចឹងចំពោះ website ហ្នឹងគឺវារៀងមាន profit ទាបបន្តិចដល់ពេលយើងចូលមើលគឺបានលុយរៀងតិចដែរប៉ុន្តែយើងអាសាចូលមើលទៅព្រោះថានេះជា website free អញ្ចឹងវាមាន profit រៀងទាបតិចហើយប៉ុន្តែបើបងប្អូនទាំងអស់គ្នាធ្វើការណែនាំមិត្តភ័ក្តិបានកាន់តែច្រើនក៏យើងអាចរកទឹកប្រាក់បានកាន់តែច្រើនជាមួយ website នេះផងដែរបាទអញ្ចឹងបងប្អូនដើម្បីយើងរកលុយជាមួយវាបានបងប្អូនគ្រាន់ចុចលើផ្ទាំងនឹងមួយមកបាទអញ្ចឹងបងប្អូនអាចធ្វើការរងចាំបន្តិចនៅពេលបងប្អូនចុចលើផ្ទាំងហ្នឹងគឺវានាំបងប្អូនចូលទៅក្នុងទម្រង់នៃការផ្សាយពាណិជ្ជកម្មហើយអញ្ចឹងបងប្អូនអាចធ្វើការរងចាំបន្តិចមកកន្លែងហ្នឹងគឺវាអាស្រ័យទៅតាមប្រព័ន្ធអ៊ីនធឺណិតរបស់យើងទេបើវាដើរលឿនគឺវារត់តែមួយផ្លេតទេគឺវាពេញតែម្ដងបាទអញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចមកបាទអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចនៅលើអាសញ្ញា QQ អាផ្ទាំងពាណិជ្ជកម្មមិញហ្នឹងគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការរងចាំវាបងប្អូនរងចាំឲ្យវា load ចេញជាទម្រង់បែបនេះបាទជាទម្រង់បែបហ្នឹងទើបបងប្អូនទាំងអស់គ្នាអាចជ្រើសមកដូចខ្ញុំបានបង្ហាញជូនបងប្អូនអញ្ចឹងគេថាគេឲ្យបងប្អូនទាំងអស់គ្នាគេថា click the upside down picture មានន័យថាបងប្អូនជ្រើសរើសអារូបណាដែលដាំក្បាលចុះក្រោមណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងមើលមករូបណាដាំ
ងក្បាលចុះក្រោមនឹងចុចរូបនឹងមកអញ្ចឹងរូបស្រីនេះចុចដាំក្បាលចុះក្រោមអញ្ចឹងបងប្អូនចុចនៅលើវាមកបន្តមកទៀតវាដាក់ពាក្យថា please wait បាទអញ្ចឹងបងប្អូនទាំងអស់គ្នារងចាំរហូតដល់វាចេញសញ្ញាគ្រីសអញ្ចឹងមានន័យថាយើងអាចទទួលបានទឹកប្រាក់ពីការចូលមើលផ្ទាំងពាណិជ្ជកម្មហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើការ back ថយក្រោយមកហើយយើងចូលយើងសម្គាល់មើលអញ្ចឹងចំពោះអាផ្ទាំងពាណិជ្ជកម្មណាដែលយើងមើលហើយគឺវានឹងលោតចេញជាពណ៌ខៀវរឿងស្លេកចេះវាខុសពីអាផ្ទាំងពាណិជ្ជកម្មដែលយើងអត់ទាន់មើលណាបាទអញ្ចឹងបងប្អូនកន្លែងហ្នឹងគឺងាយយល់ទេកន្លែងណាយើងអត់ទាន់មើលគឺវាពណ៌ខៀវដិតកន្លែងណាយើងមើលហើយគឺលោតចេញជាពណ៌រឿងខៀវរឿងស្លេកវិញបាទឥឡូវនឹងគឺជាការរកលុយជាមួយវាឥឡូវយើងចូលទៅមើលវិញថាតើលុយដែលយើងរកបានពាណិជ្ជកម្មហ្នឹងតើយើងមើលហ្នឹងយើងបានលុយដែរទេឥឡូវយើងចុចទៅមើលទំព័រ home របស់យើងវិញមកហើយយើងចូលទៅមើលក្នុង home របស់យើងថាតើការដែលយើងមើលពាណិជ្ជកម្មហ្នឹងតើយើងទទួលបានលុយពីវាដែរឬទេបងប្អូនយើងចូលទៅមើលវិញសិនណាបាទអញ្ចឹងបងប្អូនឃើញហើយទៅពេលនេះគឺយើងបានចូលមកដល់ក្នុងទំព័រដើមនៃ website របស់យើងហើយអញ្ចឹងមួយចំណុចនេះគឺបងប្អូនទាំងអស់គ្នាអាចចុចទៅលើពាក្យថា account ម្ដងទៀតបាទអញ្ចឹងកន្លែងនេះចុចលើពាក្យ account វិញបាទហើយបងប្អូនទាំងអស់គ្នាអាចរងចាំបន្តិចមកបាទអញ្ចឹងកន្លែងនេះដល់ពេលយើងចុចមកលើពាក្យថា account គឺវានឹងនាំយើងចូលមកក្នុង account របស់យើងតែម្ដងបាទអញ្ចឹងបងប្អូនឃើញយើងចូលមើលកន្លែង balance របស់យើងដើម្បីមើលទឹកប្រាក់ណាបាទអញ្ចឹងបងប្អូនឃើញកន្លែងនេះគឺទឹកប្រាក់របស់យើងកាលពីយើងចុះឈ្មោះដំបូងគឺយើងទទួលបាន$10ហើយឥឡូវយើងមើលពាណិជ្ជកម្មវិញខ្ញុំទើបតែមើលបានមួយពាណិជ្ជកម្មទេអញ្ចឹងពាណិជ្ជកម្មហ្នឹងគឺយើងទទួលបាន 0.03 សេនបាទអញ្ចឹងឃើញបងប្អូនឃើញកន្លែងនេះគឺលុយយើងលោតនៅខាងក្រោយបាទគឺយើងទទួលបានចំនួន$10.03 សេនបាទអញ្ចឹងលុយដែលយើងមើលផ្ទាំងពាណិជ្ជកម្មហ្នឹងគឺវានឹងលោតចូលមកត្រង់ចំណុចហ្នឹងហើយចំពោះការដកលុយជាមួយវាគឺងាយស្រួលទេគឺបងប្អូនទាំងអស់គ្នាដល់ពេលបងប្អូនចង់ដកមានន័យថាកន្លែងនេះតើតែយើងរកបាន$2មានន័យថាយើងចុះឈ្មោះដំបូងគឺយើងទទួលបាន$10ហើយប៉ុន្តែ$ហ្នឹងគឺយើងអត់ទាន់អាចដកបានទេគឺតើតែយើងអាចធ្វើការណែនាំមិត្តភ័ក្តិហើយយើងចូលទៅមើលវីដេអូបន្ថែមរហូតទៅដល់យើងរកបានលុយ$110ទៅយើងអាចធ្វើការដកលុយយើងទាំងអស់បានប៉ុន្តែបងប្អូនទាំងអស់គ្នាក៏អាចធ្វើការដកលុយជាមួយវាបានដែរឧទាហរណ៍ថាឥឡូវយើងមានលុយក្នុង balance យើង$10នៅពេលយើងចុះឈ្មោះដំបូងហើយយើងចូលទៅមើលពាណិជ្ជកម្មហើយយើងណែនាំមិត្តភ័ក្តិយើងបានលុយបន្ថែមឧទាហរណ៍ថាលុយយើងបាន$12អញ្ចឹងយើងអាចដកអាលុយកតុយ$2នឹងបានប៉ុន្តែ$10យើងនៅតែដាក់តម្កល់នៅក្នុង account របស់យើងដដែលបាទអញ្ចឹងចំពោះការរកលុយជាមួយ website នេះគឺយើងអាចដកអាកតុយបានគឺ$2អញ្ចឹងគឺយើងរកចាប់ពី$2ឡើងទៅយើងអាចធ្វើការដកលុយបានហើយអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលមានទឹកប្រាក់គ្រប់$2ឬក៏$12ហ្នឹងគឺបងប្អូនអាចដក$2ហើយ$10ដាក់តម្កល់ក្នុង account របស់យើងហើយដើម្បីដកជាមួយវាបានបងប្អូនគ្រាន់តែចុចលើពាក្យថា withdraw ខាងលើនេះមកបងប្អូនអាចធ្វើការដកវាតាមរយៈ website តាមរយៈគណនី page ឬក៏គណនីផ្សេងបានហើយបាទអញ្ចឹងគេដាក់មកគេបានបង្ហាញបងប្អូនហើយគេថាតើយើងរកបាន$100ទើបយើងអាចធ្វើការដកបានតែយើងអាចដកទាំងអស់បានណាប៉ុន្តែបើយើងរកបាន$2គឺយើងអាចដក$2កតុយនឹងបានបាទអញ្ចឹងចំណុចហ្នឹងវាស្មុគស្មាញបន្តិចប៉ុន្តែខ្ញុំគិតថាបងប្អូនទាំងអស់គ្នានឹងយល់ហើយចំពោះការបញ្យល់ហ្នឹងបើសិនបើវាអត់ច្បាស់លាស់ទេបងប្អូនអាចឆាតរបស់ខ្ញុំផ្ទាល់តែម្ដងក៏បានដែរតាមរយៈ Facebook ដែលខ្ញុំដាក់ជូនបងប្អូនខាងក្រោមតែម្ដងហើយមួយទៀតសម្រាប់បងប្អូនអ្នកគ្នាចង់ធ្វើការណែនាំមិត្តភ័ក្តិបន្តបងប្អូនក៏លេចមើលត្រង់ចំណុចពាក្យកន្លែងនេះបងប្អូនឃើញពាក្យថា banner នេះបងប្អូនចុចលើពាក្យថា banner ហ្នឹងមកហើយបងប្អូននឹងឃើញទម្រង់មួយគឺជា link របស់យើងអញ្ចឹងបងប្អូនអ្នកគ្នាអាចធ្វើការ copy link របស់យើងយកទៅណែនាំមិត្តភ័ក្តិបន្តដើម្បីយើងទទួលបានទឹកប្រាក់ឬក៏ភាគរយខ្លះៗពី website នេះផងដែរអញ្ចឹងបងប្អូនអ្នកគ្នាគ្រាន់តែចុចទៅលើអា link របស់យើងបងប្អូនចុចឲ្យជាប់មកបាទអញ្ចឹងនៅពេលបងប្អូនចុចឲ្យជាប់មកបាទបងប្អូនចុចឲ្យវាជាប់ទាំងអស់អញ្ចឹងមកបាទអញ្ចឹងវានឹងឃើញទម្រង់បែបនេះគេឲ្យបងប្អូនមានទាំង copy share select all ឬក៏ website អញ្ចឹងទៅអញ្ចឹងបងប្អូនគ្រាន់តែចុចលើពាក្យថា copy បន្ទាប់មកទៀតយើងអាចយកទៅណែនាំមិត្តភ័ក្តិបងប្អូនរបស់យើងតាមរយៈ chat ឬក៏តាមរយៈបណ្ដាញសង្គមផ្សេងដើម្បីគេចុះឈ្មោះតាមយើងនឹងទទួលបានភាគរយពី website នេះផងដែរបាទអញ្ចឹងចំពោះវីដេអូនេះគឺខ្ញុំគ្រាន់តែនិយាយពីការចុះឈ្មោះនិងនិយាយពីរបៀបនេះរកលុយខ្លះៗជាមួយ website នេះតែប៉ុណ្ណោះដោយសារតែ website នេះវាចេញមកថ្មីខ្លាំងពេកអញ្ចឹងក៏រៀងអត់សូវច្បាស់ជាមួយវាដែរប៉ុន្តែខ្ញុំបានសួរទៅខាង admin របស់គេរួចហើយគេថាគេនឹងមានការអាប់ដេតបន្ថែមជាមួយការរកលុយជាមួយវាហើយបើសិនបើមានតម្រង់ណាអាប់ដេតថ្មីគឺខ្ញុំនឹងធ្វើវីដេអូបង្ហាញជូនបងប្អូនភ្លាមតែម្ដងហើយចំពោះបងប្អូនទាំងគ្នាដែលអត់យល់ច្បាស់ជាមួយ website នេះក៏អាចឆាតមកខ្ញុំតាមរយៈ Facebook ដែលខ្ញុំដាក់ជូនបងប្អូននៅខាងក្រោមវីដេអូឬក៏អាច comment សួរខ្ញុំនៅខាងក្រោមវីដេអូរបស់ខ្ញុំផងដែរបាទចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំសម្រាប់បងប្អូនទាំងអស់គ្នាចង់បានវីដេអូក្រោយៗទៀតពី channel របស់ខ្ញុំសូមបងប្អូនមេត្តាជួយចុច like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗទៀតពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា